ការិយាជាតិអាមេរិកបញ្ជាក់កោតនៅថ្ងៃច័ន្ទដើមសប្តាហ៍នេះបានប្រកាសថាខ្លួនកំពុងពិភាក្សាជាមួយនឹងບັນដាសម្ព័ន្ធមិត្តនៅដែនបានភៀកខាងកើតអឺរ៉ុបអំពីការបង្កើនចំនួនទ័ពរបស់ខ្លួនបន្ទាំឲ្យទៅចូលរួមជាមួយនឹងកងកម្លាំងអង្គការ NATO នៅភៀកខាងកើតអឺរ៉ុបស្របតាមគោលដៅរបស់ទីក្រុងវ៉ាស៊ីនតោននៅក្នុងការជួបកំត្រា NATO ប្រចាំខ目ទៅនឹងការបង្កើនចំនួនទ័ពនឹងសភាពវុតរុស្សី នៅក្បែរព្រំដែនប្រទេសអ៊ុយក្រែននេះបាទតាមការជិមផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទើនៅព្រឹកថ្ងៃអង្គារទី1ខែកុម្ភៈឆ្នាំ2022សេចក្តីសម្រេចថ្មីថ្មីដែលអាចនឹងកើតមានឡើងខាងលើនេះគឺជាផែនការដេចដដែល Like ពីការប្រកាសដាក់កងទ័ពអាមេរិកចំនួន8500នាក់ឲ្យប្រុងជើងការនៅក្នុងគម្រិតខ្ពស់ការពីសប្តាហ៍មុនឆ្លើយតបទៅនឹងការបង្កើនចំនួនទ័ពរុស្ស៊ីដែលរាប់សែននាក់ នឹងសភាវុធធនធ្ងន់នៅក្នុងត្រងត្រីធំនៅក្បែរព្រំដែននៃប្រទេសអ៊ុយក្រែនមន្ត្រីបញ្ជាការបានបន្តថែមថាផែនការថ្មីនេះគឺស្របទៅនឹងការលើកឡើងដោយលោកប្រធានាធិបតីជូបៃដិនកាលពីថ្ងៃសប្តាហ៍មុនអំពីការដាក់ពង្រាយទ័ពបន្ថែមទៅកាន់ភៀកខាងកើតអឺរ៉ុបនៅក្នុងពេលឆាប់ៗនេះ ជុំវិញផែនការខាងលើនេះអ្នកណនពាក្យមន្តីបញ្ជាការលោកចនខឺប៊ីបានបកស្រាយថាតបដែលលោកចូបៃដិនបានរំលឹកការពីថ្ងៃសុកសប្តាហ៍មុននោះគឺអាចនឹងត្រូវបានដាក់ពង្រាយនៅក្នុងតំបន់អឺរ៉ុបលោកចនខឺប៊ីក៏បានសង្កត់ធ្ងន់អីយ៉ាងដូចនេះថា យើងកំពុងឆ្លងកាត់ការបំពេញកងារយ៉ាងមុតមាត់ដើម្បីផ្ដល់ជំរឿននេះនេះទៅ달មេបញ្ជាការកម្ពុជាយោធារបស់យើងថាគួរសម្រេចចិត្តធ្វើបែបនេះដែរឬទេតាមរយៈការពិគ្រោះយោបល់យ៉ាងជិតស្និទ្ធជាមួយនឹងសម្ព័ន្ធមិត្តទាំងឡាយ គូបញ្ជាក់ផងដែរថាប្រទេសរុស្ស៊ីនៅតែបន្តរក្សាវត្តមានកងទ័ពរបស់ខ្លួននៅក្បែរព្រំដែនអ៊ុយក្រែនដូចដែរនឹងមានការធ្វើសកម្មភាពយោធាផងដែរដែលធ្វើឲ្យក្រមសម្ព័ន្ធមិត្តអាមេរិកប្រមានថារុស្ស៊ីអាចនឹងវាយលុកអ៊ុយក្រែនយ៉ាងឆាប់រហ័សបំផុតនៅពេលកណ្ដាលខែកុម្ភៈនេះតែយ៉ាងណារុស្ស៊ីបັນជិងមុខច្រើនចោលនឹងការអះអាងរបស់លោកខាំងលិចបែបនេះ